ចាំមកគេចុងអស់ចាណាអត់ប្រយោជន៍ទេខ្ញុំបានឃើញវិញ្ញាណចេញពីរាងកាយហើយបើថាគេដូចយ៉ាងណាម្នាក់ដូចច្បាស់ជាត្រូវស្លាប់ដោយសារព្រលឹងខ្លួនឯងហើយត្រូវតែជួយសើចេងព្រលឹងបាត់នឹងគេច្បាស់ជាស្លាប់ហើយលើកមើលបែបនេះមានចេញព្រលឹងពណ៌មាននៅលើខ្លួនគេមិនទាន់ដកព្រលឹងទេនិយាយថាហេតុផលមិនគួរបែបនឹងឡើយតែអ្នកកំឡុងម្នាក់នេះធ្វើបានគេកំពុងតែប្រើប្រាស់ជីវិតខ្លួនឯងតាចាស់នោះចាញ់ព្រលឹងអស់ច្រើនស្រាប់ហើយគេពិតជាអន់ណាស់បើមិនឲ្យអាលអត់នេះស្លាប់ក្នុងដៃវិញ្ញាណខ្លួនឯងព្រលឹងប្រព័ន្ធឆ្នាំទៅពីយ៉ាងវិញបើគ្មាននេះមានតែចំណែកអាចរស់បានខ្ញុំប្រកាសជាយកគេចូលក្នុងប៉ាសៀនហួយយើងសើជាកុំខ្លាចយើងទៅជួយឯងហើយលោកម្ចាស់ចៅហេតុអីក៏ចោលរៀនខ្ញុំលោកមិនបើហើពេកពីច្បាប់របស់ការប្រឡងហើយអីពេលកំពុងដំណើរការមិនថាក្នុងទីលានមានរឿងអីឡើយមិនឲ្យអ្នកណាជ្រៀតជ្រែកការប្រឡងនោះទេយ៉ាងម៉េចរឿងមួយមិនបើហើចង់ដឹកនាំបំពេញច្បាប់លោកដែរខ្ញុំមិនខំទៅច្បាប់អីទេយេទៅមិនបានទេតាមសមត្ថភាពឯងពេលនេះទៅនាំតែមានពុទ្ធនៈដល់ខ្លួនឯងទេចាប់បបិបោលោកគ្រូទីបំផុតបាត់ថាយើងរកបានតែមានតែប្រសាទបែបនេះហើយឬមកពួកយើងទៅឈប់មកគេស្អីគេលោកទៅទីកន្លែងខ្ពស់ហើយឡើងទៅលើនោះដើម្បីអីទៅគ្មានដែលមានព្រះទេវតាគ្រប់គ្រងថ្ងៃនេះនឹងស្លាប់លើទីនេះគួរឲ្យស្ដាយចូលមកតើឯងនៅត្រង់នេះតាមរឿងអីវិញ្ញាណនោះខ្ទេចហើយនិយាយយុទ្ធសិលគេប្រើយុទ្ធសិលនៅធ្វើទេវតាដើម្បីបំផ្លាញវិញ្ញាណសត្វមន្ត្រីទេវតាចាប់តែមើលទៅគេស្លាប់ឬរស់ទទួលបញ្ជាសាជាហៀបពេលហើយយើងទៅលឿនជាងមួយជំហានមិនត្រឹមតែប្រាទ្វាយុទ្ធសិលកំចាត់វិញ្ញាណទេហើយនៅមានដង្ហើមទៀតមិនងាយមែនគួរឲ្យស្ដាយធម្មពលព្រលឹងគេអស់ហើយបើមិនបំពេញព្រលឹងទេច្បាស់ជាស្លាប់នៅទីនេះយ៉ាងណាយើងនឹងជួយឲ្យឯងរស់យូរជាង10ឆ្នាំក្រោយតែពេលឯងជាត្រូវតែធ្វើជាសិស្សប៉ាសៀនហួយយើងស្អីគេចាមិនអស់ទេអាយុ10ឆ្នាំដាក់ទៅក្នុងខ្លួនគេដោយទឹកមួយដណ្ដក់អញ្ចឹងឬមួយដោយសារតែគេមានត្រាចម្លែកស្លាប់ឬមួយក៏រស់ត្រាទេវតារបស់ក្មេងនេះចម្លែកណាស់ខ្ញុំតែមើលខ្ញុំបានដាក់ជីវិត10ឆ្នាំទៅក្នុងខ្លួនរបស់គេហើយមិនត្រឹមតែអត់បានកើតទេគេមានរឿងការចម្លែកដូចអីមួយយ៉ាងចង់សុំយកធម្មពលព្រលឹងពីខ្ញុំអញ្ចឹងបើជាគ្រោះថ្នាក់ដែរគ្រប់គ្នានៅទីនេះហើយខ្ញុំសាកល្បងម្ដងមើលយ៉ាងម៉េចសាត្រាទេវតាក្មេងនេះតែលោកមានព្រលឹងប្រហែលចង់យកមកប្រឆាំងជាមួយបេប៉ាគូខ្ញុំតែគឺខ្ញុំបានជ្រើសរើសគេហើយបេប៉ាគូយល់ខុសហើយខ្ញុំក៏តែដឹងថាគេជាក្មេងល្អមិនអាចឲ្យគេស្លាប់បែបនេះនោះទេអួតពេកអើយលោកប៉ុន្តែចង់ចំណាយព្រលឹងលើអ្នកក្រៅមើលដែរអីហ៎មេប៉ាហើ